بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនស្ដីអំពីការរៀបអពាហ៍ពិពាហ៍នៅក្នុងសាសនាអ៊ីស្លាមរបស់យើងយើងកំពុងតែស្ថិតនៅក្នុងលក្ខណ្ឌមួយនៃការសាសនិកាសគឺវ៉ាលីយើងបានរំលឹកគ្នាច្រើនមេរៀនមកហើយជុំវិញបញ្ហាលក្ខណ្ឌនៃការសាសនិកាសហើយដែលជាពិសេសគឺមាសអាឡាស់រឿងវ៉ាលីនេះឯងនៅក្នុងចំណុចមួយដែលអ៊ុលាម៉ាបានលើកឡើងថាតើវ៉ាលីដែលកូនស្រីអនុញ្ញាតមានន័យថាគាត់រីដរឲ្យបុគ្គលកឬខរៀបការឲ្យគាត់ដែលមិនមែនជាខ្សែវ៉ាលីហើយនឹងពោះមួយប៉ុនពោះមួយរបស់គាត់មានដែរប៉ុនពោះមួយម្ដាយជាមួយឪពុកដតីតើមួយណាជាអ្នកដែលត្រូវធ្វើវ៉ាលីឲ្យស្ត្រីនេះចង់និយាយថាខ្សែវ៉ាលីផ្សេងផ្សេងខ្សែវ៉ាលីដែលគៀកអត់មានខ្សែវ៉ាលីឆ្ងាយក៏មានរហូតដល់អស់ខ្សែវ៉ាលីទាំងអស់អត់មានប៉ុន្តែស្ត្រីនេះគាត់បានអ៊ីសិនរីដរឲ្យបុគ្គលម្នាក់ដែលមិនមែនជាខ្សែវ៉ាលីឲ្យនិកាសឲ្យគាត់ប៉ុន្តែគាត់ក៏មានជាដូនមួយឬក៏ពុះមួយដែរក៏ប៉ុន្តែមិនមែនពុះមួយខ្សែវ៉ាលីទេពលគឺពុះមួយឪពុកជាមួយឪពុកមួយម្ដាយជាមួយឪពុកដតីតើពីរហ្នឹងឯងអ្នកដែលស្ត្រីនឹងក៏រីដរឲ្យនិកាសឲ្យគាត់ឬក៏យើងត្រូវជ្រើសរើសយកពុះមួយប៉ុន្តែពុះមួយឪពុកម្ដាយជាមួយឪពុកដតីធ្វើវ៉ាលីកន្លែងនេះអ៊ុលាម៉ាបានលើកឡើងកន្លែងនេះគឺចង់រំលឹកប្រាប់ថាអ្នកដែលមានសិទ្ធិនិកាសក្នុងករណីនេះមានសិទ្ធិធ្វើវ៉ាលីគឺជាសមាជិកភាពដែលស្ត្រីនោះរីដរអនុញ្ញាតឲ្យពីព្រោះពុះមួយម្ដាយជាមួយឪពុកដតីមិនមែនជាខ្សែវ៉ាលីទេសូមបីតែជីតាប៉ុន្តែឪពុករបស់ម្ដាយរបស់គាត់តាប៉ុន្តែខាងម្ដាយណាក៏មិនមែនជាខ្សែវ៉ាលីដែរបើក្នុងករណីស្ត្រីគាត់រីដរឲ្យបុគ្គលណាម្នាក់ហើយក្នុងពេលនោះគាត់មានតាដែរប៉ុន្តែខាងតាខាងម្ដាយមានន័យថាឪពុករបស់ម្ដាយគាត់តារបស់គាត់ដែរប៉ុន្តែខាងម្ដាយគឺអ្នកដែលស្ត្រីរីដរជាអ្នកដែលមានសិទ្ធិនិកាសជាងគេជាត្រង់ចង់ចំណុចនេះមានន័យថាអ្នកខ្លះអារម្មណ៍របស់គាត់ក៏ថាហាក់បីដូចជាទទួលយកមិនបានពីព្រោះស្ត្រីនឹងគាត់មានជីតាដែលហេតុអីបានជាត្រូវអ្នកដែលគាត់រីដរឲ្យនិកាសនោះមានសិទ្ធិជាងតារបស់គាត់ប៉ុន្តែយើងត្រូវមើលថាតារបស់គាត់នៅពេលនេះក្នុងការឧទាហរណ៍នេះគឺជីតាខាងម្ដាយមានន័យថាឪពុករបស់ម្ដាយរបស់គាត់អញ្ចឹងមិនមែនជាខ្សែវ៉ាលីទេអញ្ចឹងនិយាយជារួមមកវិញថាខ្សែវ៉ាលីជាអ្នកដែលមានសិទ្ធិនិកាសប៉ុន្តែបើអត់មានខ្សែវ៉ាលីពិតប្រាកដទេសិទ្ធិបើស្ត្រីណាគាត់អនុញ្ញាតឲ្យបុគ្គលណានិកាសគាត់គឺត្រូវតែជ្រើសរើសតែនឹងមុនគេសម្រាប់ការនិកាសវាជាមេសអាឡាស់មួយតូចតាចក៏ប៉ុន្តែពេលខ្លះធ្វើឲ្យបងប្អូនឬក៏សាច់ញាតិខាងស្ត្រីហ្នឹងដែលជាកូនក្រមុំហ្នឹងមិនអស់ចិត្តដោយសារគាត់គិតថាខ្សែជីតារបស់គាត់ប៉ុន្តែខ្សែជីតារបស់ខាងម្ដាយនេះគឺគិតកាត់ដែរបើយើងគិតគឺកាត់ហើយក៏ប៉ុន្តែសម្រាប់លំដាប់លំដោយនៃវ៉ាលីគឺគាត់មិនមែនជាខ្សែវ៉ាលីទេនៅក្នុងមេសអាឡាស់មួយទៀតដែលតូចដែរជុំវិញបញ្ហាវ៉ាលីនេះគឺ
តើវ៉ាលីនោះអាចជាកូនកំឡោះដែរទេឬក៏យើងអាចនិយាយថាតើវ៉ាលីអាចជាប្តីរបស់ស្ត្រីនឹងដែរទេចង់និយាយថាពេលដែលរៀបការទៅនេះវ៉ាលីនឹងដើរតួនាទីជាវ៉ាលីផងហើយដើរតួនាទីជាកូនកំឡោះតើវាកើតដែរឬក៏អត់គឺកន្លែងនេះគឺអ៊ុលឡាម៉ាបានលើកឡើងថាគឺអាចសះត្រឹមត្រូវឧទាហរណ៍មេរៀននេះតាមពិតវាពាក់ព័ន្ធដោយអ្វីដែលយើងបានរំលឹកគ្នាកាលពីមេរៀនអ៊ីយ៉ាបកប៊ូលដូចមកហើយឧទាហរណ៍ថាកូនស្រីកូនកំមុំហ្នឹងគាត់អត់មានវ៉ាលីណាក្រៅពីកូនប្រុសរបស់ឪពុកមីបកើតរបស់គាត់ទេមានតែចដូនមួយអញ្ចឹងបរោះដែលជាចដូនមួយនេះគឺគាត់មានសិទ្ធិនិកាសឲ្យប្អូនរបស់គាត់ប្អូនចដូនមួយដែរមានន័យថាកូនស្រីរបស់ឪពុកមីរបស់គាត់អញ្ចឹងខ្សែវ៉ាលីគឺខ្សែកូនប្រុសរបស់ឪពុកមីបកើតរបស់កូនស្រីនោះគឺខ្សែវ៉ាលីរបស់គាត់ក៏មានសិទ្ធិនិកាសឲ្យព្រោះនេះគឺខ្សែវ៉ាលីប៉ុន្តែបើក្នុងករណីចដូនមួយគាត់នេះប្រុសនេះស្រឡាញ់ចដូនមួយស្រីរបស់គាត់ហើយក្នុងពេលដែលគាត់ជាខ្សែវ៉ាលីទៀតអញ្ចឹងមានន័យថាពេលនេះគឺបង្ហាញប្រាប់ថាគាត់គឺជាអ្នកដែលនិកាសខ្លួនឯងជាវ៉ាលីផងហើយក៏ជាកូនកំឡោះផងដែរគឺមានរូបភាពនេះគឺត្រឹមត្រូវមិនមានអីខុសទេប៉ុន្តែអ៊ុលឡាម៉ាគាត់បានលើកឡើងត្រង់ចំណុចថាតើពេលដែលនិកាសគាត់ត្រូវនិយាយថាម៉េចព្រោះគាត់ទី1ទទួលនាទីជាវ៉ាលីទី2ទទួលនាទីជាកូនកំឡោះត្រូវទទួលកប៊ូលអ៊ីយ៉ាបកប៊ូលនោះអញ្ចឹងគាត់បានលើកឧទាហរណ៍ថាពេលដែលសាក់សៃមកគ្រប់គ្រាន់គ្នាហើយគ្រប់អស់ហើយមានន័យថាការអ៊ីយ៉ាបកប៊ូលមួយធ្វើទៅត្រឹមត្រូវហើយពួកមកគ្រប់សមាជិកអស់ហើយមានតាំងពីសាក់សៃដឹងលើមានតែភ្ញៀវចូលហើយមានកូនកំឡោះកូនកំមុំមានតែតួនាទីកូនកំឡោះពេលនេះជាវ៉ាលីផងហើយមានគ្រប់អស់សមាជិកមែនទេអញ្ចឹងពេលហ្នឹងបុគ្គលដែលជាកូនកំឡោះហើយជាវ៉ាលីផងនេះបាននិយាយថាខ្ញុំសុំឲ្យសាក់សៃទាំងពីរដឹងលើថាខ្ញុំនេះរៀបការជាមួយនឹងកូនស្រីរបស់ឪពុកមីរបស់ខ្ញុំប៉ណ្ណឹងគ្រប់គ្រាន់ហើយឬនៅអញ្ចឹងជាអ៊ុលឡាម៉ាគាត់បានលើកឡើងថាប៉ណ្ណឹងគ្រប់គ្រាន់ហើយដោយសារសាក់សៃក៏ដឹងរឿងនឹងទាំងអស់គ្នាដឹងទទួលស្គាល់ថាកូនកំឡោះពេលនេះជាកូនកំឡោះផងជាវ៉ាលីផងអញ្ចឹងពេលដែលគាត់សុំសំណូមពរថាឲ្យជួយធ្វើសាក់សៃផងថាខ្ញុំនេះគឺរៀបការជាមួយនឹងជាដូនមួយរបស់ខ្ញុំដែលជាកូនស្រីរបស់ឪពុកមីរបស់ខ្ញុំបង្កើតអញ្ចឹងមានន័យថាការនិកាសនេះត្រឹមត្រូវហើយអញ្ចឹងមេរៀនកន្លងមកយើងបាននិយាយហើយថាបានរំលឹកគ្នាហើយថាដែលអ៊ុលឡាម៉ាលើកឡើងថាតើចាំបាច់ពេលហ្នឹងកូនកំឡោះក្នុងនាមជាវ៉ាលីផងត្រូវប្រើពាក្យថាលិនទទួលឲ្យនិកាសវាដែរឬគេគឺមិនចាំបាច់ទេដោយសារអីវាន័យរបស់វាគឺគ្រប់គ្រាន់អស់ហើយមិនចាំបាច់ទទួលទេអញ្ចឹងកន្លែងហ្នឹងមេរៀនកន្លងមកយើងបានរំលឹកថាការកបូលនេះវាអាចជ្រុះក្នុងករណីប្រភេទហ្នឹងមានន័យថាមិនចាំបាច់ត្រូវសបុតត្រូវនិយាយទេដោយសារវាមានលក្ខណៈគ្រប់គ្រាន់ហើយដូច្នេះយើងឃើញថាមិសអាឡាស់ខ្លះដែលអ៊ុលឡាម៉ាបានលើកឡើងវាអត់ធ្លាប់កើតមានឬក៏វាតិចតួចណាស់ដែលកើតមានចឹងករណីនេះជាករណីមួយដែរកម្រនឹងកើតមានប៉ុន្តែបើសិនជាវាកើតមានមានន័យថាយើងមានច្រកចេញយើងដឹងថាតើការរបៀបនៃការនិកាសទ្រង់ទ្រាយបែបនេះគឺត្រូវធ្វើយ៉ាងដូចដូចចឹងនេះគឺជានិមិត្តមួយដែលអល់ឡោះហ៊ូស៊ុបហានតាឡាបានផ្ដល់ចំណេះដឹងតាមរយៈរសូលរបស់ទ្រង់តាមរយៈសាបតរបស់រសូលបន្តមករហូតដល់អ៊ុលឡាម៉ាដែលជាអ្នកដែលទទួលមរតករបស់នបីយើងមូហាម៉ាឌុនសសឡាំដូច្នេះការបកស្រាយរបស់អ៊ុលឡាម៉ាឲ្យស្របទៅតាមគោលការណ៍ច្បាប់នៃគោលដើមនេះហើយនោះហើយគឺជាន័យមាត់មួយដែលយើងឃើញថាយើងមានច្រកចេញគ្រប់ច្រកល្អទាំងអស់សម្រាប់ការប្រតិបត្តិទៅតាមអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាចង់បាន
នេះគឺជាមេសារៈតេតូនូម៉ាលីហើយអ៊ីនសាអល់ឡោះគឺយើងនឹងរំលឹកអំពីលក្ខខណ្ឌមួយចំនួនទៀតតេតូននឹងបញ្ហាការសានិកានេះពីព្រោះយើងបានរំលឹកគ្នាលក្ខខណ្ឌមួយចំនួនហើយដូចជាការកំណត់កូនប្រុសកូនស្រីការរីដរពីកូនប្រុសកូនស្រីហើយទី3គឺវ៉ាលីយើងនៅមានស័ក្តិសិទ្ធិថាតើស័ក្តិសិទ្ធិនោះត្រូវមានលក្ខខណ្ឌអីខ្លះដើម្បីឲ្យការនិកាមួយស្របច្បាប់ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته